บองโปนอิสลามทั้งหลายจะที่รับอ่านเจ้าเคารพนังกาดคลายเตยจิมบุอัลลอฮ์ سبحانه และ تعالى โดยอนุวัตឲ្យបានត្រឹមត្រូវនឹងខ្ជាប់ខ្ជួននៅរាល់បទបញ្ជាទាំងឡាយរបស់ទ្រង់និងជៀសវាងឲ្យឆ្ងាយអំពីរាល់ប្រការទាំងឡាយណាដែលទ្រង់បានហាមឃាត់មកចំពោះយើងទាំងអស់គ្នាត្រូវដឹងថាកាតព្វកិច្ចដ៏ចម្បងបំផុតកាតព្វកិច្ចដែលសំខាន់បំផុតដែលអល់ឡោះ سبحانه และ تعالى មកដាក់មកលើខ្ញុំរបស់ទ្រង់នោះគឺការស្គាល់អល់ឡោះ سبحانه และ تعالى ការស្គាល់ថាតើអ្នកណាដែលជាអ្នកបង្កើតយើងអ្នកណាដែលជាអ្នកផ្ដល់រិស្គីដល់យើងអ្នកណាដែលជាអ្នកថែរក្សាយើងហើយអ្នកដែលបង្កើតយើងមកនោះគឺបង្កើតយើងដើម្បីអ្វីបញ្ហាទាំងអស់នេះត្រូវបានចាត់ទុកថាជាប្រការដែលស្ថិតនៅក្នុងបញ្ហាតៅហេតុដែលវាជាកត្តាចាំបាច់បំផុតសម្រាប់យើងជាអ្នកអ៊ីស្លាមត្រូវស្វែងយល់មុនដំបូងបង្អស់មុននឹងការធ្វើអ៊ីបាដាតទាំងឡាយទន្ទឹមនឹងការស្វែងយល់អំពីតៅហេតុនេះយើងជាអ្នកអ៊ីស្លាមក៏ត្រូវស្វែងយល់អំពីប្រការទាំងឡាយណាដែលនាំឲ្យខូចនៅតៅហេតុរបស់យើងដែលជាប្រការស្យរិចប្រការដែលធ្វើឲ្យប៉ះពាល់ដល់គោលជំនឿរបស់យើងជាអ្នកអ៊ីស្លាមបងប្អូនជាទីរាប់អានតៅហេតុគឺជាមូលដ្ឋានគ្រឹះដែលយើងជាអ្នកអ៊ីស្លាមចាំបាច់ត្រូវតែមានមុននឹងធ្វើអាម៉ាល់អ៊ីបាដាតផ្សេងៗទាំងអស់ព្រោះរាល់ទង្វើល្អទាំងឡាយរាល់អាម៉ាល់អ៊ីបាដាតទាំងឡាយដែលយើងធ្វើទៅចំពោះអល់ឡោះ سبحانه และ تعالى ប្រសិនបើមិនស្ថាបនាលើមូលដ្ឋានគ្រឹះនៃតៅហេតុនេះទេអល់ឡោះ سبحانه และ تعالى នឹងមិនទទួលយកនោះទេមានផុសតាងដោយច្រើនលើសលប់អំពីកូរ៉ានរបស់អល់ឡោះ سبحانه และ تعالى ហើយនឹងសុនណាហ៍នប៊ីយើងមុហម៉ាត់ សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំដែលបញ្ជាក់អំពីសារៈសំខាន់នៃតៅហេតុហើយបញ្ជាក់អំពីគ្រោះថ្នាក់នៃប្រការស្យរិចសម្រាប់យើងជាអ្នកអ៊ីស្លាមហើយប្រការស្យរិចនេះគឺជាប្រការមួយដែលសៃតានពេញចិត្តបំផុតនឹងឲ្យយើងជាអ្នកអ៊ីស្លាមហើយនឹងកូនចៅអាដាមធ្លាក់ទៅក្នុងវាដើម្បីវានឹងអស់ទាញយើងបញ្ចូលទៅក្នុងឋាននរករបស់អល់ឡោះ سبحانه และ تعالى វាគឺជាប្រការមួយដែលសៃតានប្រឹងប្រែងបំផុតដើម្បីឲ្យយើងធ្លាក់ទៅក្នុងប្រការទាំងនេះព្រោះសៃតានដឹងយ៉ាងច្បាស់អំពីគ្រោះថ្នាក់នៃប្រការស្យរិចនេះអល់ឡោះ سبحانه และ تعالى បានមានបន្ទូលប្រាប់យើងនៅក្នុងហាឌីសកុស៊ីមួយថាអ៊ីននីខឡកទូអ៊ីបាឌីហ៊ុណាហ្វាអគុលឡហ៊ុមវ៉ាអ៊ីនណហ៊ុមអតាតហ៊ុមស្សយ៉ាទីនفاجتالتهم عن دينهم وحرمت عليهم ما أحللت لهم وأمرتهم أن يشركوا بي ما لم أنزل به سلطانا رواه مسلم អល់ឡោះបានមានបន្ទូលនៅក្នុងហាឌីសកុស៊ីមួយថាពិតប្រាកដណាស់យើងបានបង្កើតខ្ញុំរបស់យើងទាំងឡាយស្ថិតនៅលើសាសនាដ៏ត្រឹមត្រូវគឺសាសនាអ៊ីស្លាមហើយក្រោយមកសៃតានបានទៅដល់ពួកគេនឹងបានអស់ទាញពួកគេចេញអំពីសាសនាដ៏ត្រឹមត្រូវនេះហើយសៃតានបានហាមឃាត់ពួកគេអំពីប្រការដែលយើងអនុញ្ញាតឲ្យពួកគេនឹងបានប្រើឲ្យពួកគេធ្វើស្យរិចមកចំពោះយើងនៅប្រការដែលយើងមិនបានបញ្ចុះផុសតាងឲ្យធ្វើដូច្នោះបងប្អូនជាទីរាប់អានប្រការដែលនាំឲ្យយើងចេញពីអ៊ីស្លាមប្រការស្យរិចដែលធ្វើឲ្យប៉ះពាល់ដល់តៅហេតុរបស់យើងជាអ្នកអ៊ីស្លាមគឺមានច្រើនប្រភេទនិងច្រើនរូបភាពនៅក្នុងចំណោមប្រការសំខាន់ដែលកើតឡើងពាក់ព័ន្ធនឹងវេលវេលាដែលធ្វើឲ្យប៉ះពាល់ដល់តៅហេតុរបស់យើងដែរគឺគោលជំនឿរបស់មនុស្សជំនាន់ដើមដែលជាជំនាន់អវិជ្ជានៅសម័យកាលយ៉ាហ៊ីលីយ៉ាពួកគាត់មានគោលជំនឿមួយពាក់ព័ន្ធនឹងពេលវេលាថាខែសាហ្វារដែលជាខែទី2របស់អ៊ីស្លាមនេះគឺជាខែដែលនាំមកនៅប្រការអាក្រក់ផ្សេងៗវាជាខែដែលអល់ឡោះ سبحانه และ تعالى បញ្ចុះបលាតាមការគិតរបស់ពួកគេហើយដូច្នេះពួកគេមិនចេញប្រកបមុខរបររកស៊ីទេនៅក្នុងខែសាហ្វារនេះដោយគិតថាការប្រកបមុខរបររកស៊ីនៅក្នុងខែសាហ្វារនេះមិនទទួលបានប្រាក់ចំណេញឬអាចនាំឲ្យមានការខាត់បងហើយពួកគេក៏មិនធ្វើដំណើរដែរនៅក្នុងខែសាហ្វារនេះដោយសារពួកគាត់គិតថាការធ្វើដំណើរនៅក្នុងខែសាហ្វារនេះអាចជួបប្រទះនៅបលាផ្សេងៗហើយពួកគាត់ក៏មិនរៀបការកូនដែរនៅក្នុងខែសាហ្វារនេះពួកគាត់គិតថាការរៀបការកូននៅក្នុងខែសាហ្វារនេះ
គឺជាសបាប់មួយដែលនាំឲ្យកូនចៅរបស់គាត់ដែលបានរៀបអាពាហ៍ពិពាហ៍នោះមិនអាចរស់នៅជាមួយគ្នាបានសុខសាន្តបានប៉ុន្តែគោលជំនឿទាំងអស់នេះត្រូវបានបដិសេធដោយសាសនាអ៊ីស្លាមនៅពេលដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាចាត់តាំងនប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសល្លាមជារ៉ាស៊ូលក្រោយមករ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសល្លាមបានជំរុញអ្នកអ៊ីស្លាមទាំងឡាយឲ្យជឿជាក់លើអល់ឡោះស៊ុបហានាហ៊ូវតាអាឡាឲ្យជឿជាក់ថាប្រការអាកំបាំងទាំងឡាយស្ថិតនៅលើដៃរបស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាម្នាក់គត់ហើយដូច្នេះយើងជាអ្នកអ៊ីស្លាមមិនដឹងពីប្រការល្អឬប្រការអាក្រក់ដែលនឹងកើតឡើងមកចំពោះយើងនៅពេលអនាគតនោះទេយើងមានភារកិច្ចធ្វើនៅមូលហេតុដែលនាំឲ្យយើងទទួលបាននៅប្រការល្អហើយពឹងផ្អែកលើអល់ឡោះស៊ុបហានាហ៊ូវតាអាឡានិងសូមឌូអាពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាឲ្យយើងជៀសវាងពីប្រការអាក្រក់ដោយមិនគិតថាខែណាមួយដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបង្កើតមកឬពេលវេលាណាមួយដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបង្កើតមកនោះជាពេលវេលាដែលនាំមកនៅបាឡាឬជាពេលវេលាដែលនាំឲ្យយើងគ្រោះថ្នាក់នោះឡើយព្រោះខែទាំង12របស់អ៊ីស្លាមគឺមានលក្ខណៈដូចគ្នាអត់មានខែណាដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាប្រាប់យើងថាជាខែដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបញ្ចុះនៅបាឡាឬប្រការអាក្រក់ជារៀងរាល់ឆ្នាំនោះឡើយរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសល្លាមបានមានប្រសាសន៍ប្រាប់នៅក្នុងហាឌីសមួយថាឡាអាដវ៉ាវ៉ាឡាទីរ៉ាវ៉ាឡាសាហ្វារវ៉ាឡាហាម៉ាមុតតហ្វគុនអាឡៃហ៊ីមិនហាឌីសអប៊ីហ៊ុរ៉ៃរ៉ារ៉ាឌីយ៉ាឡោះអានហ៊ូមានន័យថាគ្មានជំងឺណាដែលកើតឡើងដោយឯកឯងនោះឡើយជំងឺដែលឆ្លងពីមនុស្សម្នាក់ទៅមនុស្សម្នាក់បានលុះត្រាតែអល់ឡោះស៊ុបហានាហ៊ូវតាអាឡាចង់សាកល្បងអ្នកនោះឲ្យកើតនៅជំងឺនោះទៅវាអាចកើតឡើងបានវ៉ាឡាទីរ៉ាគ្មានភាពអាក្រក់ឬភាពចង្រៃណាដែលកើតឡើងដោយសារសត្វជាប្រផ្នូលឬអ្វីមួយផ្សេងជាប្រផ្នូលវ៉ាឡាសាហ្វារហើយក៏គ្មានភាពអាក្រក់ឬភាពចង្រៃណាកើតឡើងដោយសារខែសាហ្វារវ៉ាឡាហាម៉ាហើយក៏គ្មានប្រផ្នូលអាក្រក់ឬប្រការអាក្រក់ឬបាឡាណាកើតឡើងដោយសារសត្វទីទុយឬខ្លែងស្រាក់នោះទេនេះគឺជាប្រសាសន៍របស់រ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសល្លាមដែលបដិសេធចោលនៅរាល់ការជឿតាមប្រផ្នូលផ្សេងបងប្អូននៅចំនួនមុនអ្នកខ្លះគេមានជំនឿថាកាលណាសត្វខ្លែងស្រាក់ឬទីទុយទុំនៅលើផ្ទះឬវាស្រែកដែលនាំឲ្យគាត់ឮសំឡេងនោះអាចជាប្រផ្នូលមិនល្អដែលនាំឲ្យគាត់ជួបប្រទះនៅបាឡាឬជំងឺឬសេចក្តីស្លាប់ឬគ្រោះថ្នាក់ផ្សេងដែលកើតឡើងចំពោះគ្រួសារគាត់ប៉ុន្តែរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសល្លាមបានបដិសេធនៅក្នុងហាឌីសនេះមិនទទួលស្គាល់នៅគោលជំនឿប្រភេទនោះដោយសាររាល់ប្រការល្អដែលកើតឡើងហើយនឹងប្រការអាក្រក់ទាំងឡាយគឺស្ថិតនៅលើដៃរបស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាអល់ឡោះចង់កំណត់សាកល្បងលើបុគ្គលណាដែលទ្រង់ប្រាថ្នាមិនដោយសារសត្វមិនដោយសារពេលវេលាឬក៏មិនដោយសារទីកន្លែងផ្សេងនោះទេបងប្អូនជាទីរាប់អាននៅក្នុងសាសនាអ៊ីស្លាមរបស់យើងគេមិនជឿលើប្រផ្នូលហើយក៏មិនជឿថាលេខដែលយើងប្រើមានលេខណាដែលមិនល្អបងប្អូនយើងមួយចំនួនគាត់អាចមានការភ័ន្តច្រឡំនៅពេលជ្រើសរើសលេខទូរស័ព្ទឬលេខផ្សេងគាត់មិនហ៊ានប្រើនៅលេខខ្លះដោយគាត់គិតថាជាលេខដែលនាំមកនៅផលមិនល្អឬជាលេខដែលនាំនៅបាឡាឬលេខដែលមិននាំនៅភាពចម្រុងចម្រើនដល់គាត់ប៉ុន្តែនៅក្នុងសាសនាអ៊ីស្លាមរបស់យើងមិនថាលេខមិនថាពេលវេលាមិនថាទីកន្លែងនោះទេគឺមិនមែនជាមូលហេតុនាំឲ្យតាក់ទាញនៅបាឡារបស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡានោះទេទោះទៅវិញអ៊ីស្លាមជំរុញយើងឲ្យជឿជាក់ពិតប្រាកដទៅលើអល់ឡោះស៊ុបហានាហ៊ូវតាអាឡាតវក្កលទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាយើងខិតខំធ្វើនៅសបាប់នៅមូលហេតុដែលនាំឲ្យខ្លួនយើងទទួលនៅប្រការល្អនិងនាំឲ្យខ្លួនយើងជៀសវាងពីប្រការអាក្រក់ហើយប្រសិនបើវានៅតែកើតឡើងនៅប្រការអាក្រក់ទៀតនោះគឺជាកដារបស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាកត់ត្រាមកចំពោះយើងរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសល្លាមបានមានប្រសាសន៍ប្រាប់យើងនៅក្នុងហាឌីសមួយផ្សេងទៀតថាអត្ទីយ៉ារ៉ាតុសិរមានន័យថាការជឿតាមប្រផ្នូលការជឿថាសត្វជាប្រផ្នូលនាំមកនៅប្រការអាក្រក់ឬបាឡាឬសត្វជាកត្តានាំមកនៅប្រការអាក្រក់ផ្សេងនោះគឺជាប្រការសិរិចហើយនៅក្នុងហាឌីសមួយទៀតរ៉ាស៊ូលឡោះបានបញ្ជាក់ប្រាប់ថាមិនរដដហុតទីយ៉ារ៉ាតុអានហាជាទីហ៊ីហ្វកាត់អស្រាក់រ៉ាវ៉ាហ៊ូអាហ្មាត់វ៉ាសាហាអ៊ុលអាល់បានីមានន័យថាបុគ្គលណាហើយដែលធ្វើឲ្យប្រផ្នូលដោយសារសត្វឬប្រការផ្សេងធ្វើឲ្យគាត់វិលត្រឡប់ពីគោលបំណងរបស់គាត់នោះគាត់ធ្លាក់ទៅក្នុងប្រការសិរិចហាឌីសនេះរីវ៉ាយ៉ាតដោយអាហ្មាត់
ហើយមីមអល់បានីក៏បានបញ្ជាក់ប្រាប់ថាហាឌីសនេះសាហេះមានន័យថាបងប្អូនមួយចំនួនដែលប្រងធ្វើដំណើរហើយគាត់ឃើញរូបភាពមិនល្អឬសំឡេងមិនល្អគាត់មិនហ៊ានធ្វើដំណើរដោយសារគាត់គិតថានេះជាប្រផ្នូលអាក្រក់អាចនាំមកនៅបាឡាករណីនេះគឺគាត់គឺជាអ្នកដែលមានអ៊ីម៉ានខ្សោយហើយទង្វើប្រភេទនេះបង្ហាញពីភាពជឿជាក់ខ្សោយរបស់គាត់ទៅជាមួយអល់ឡោះស៊ុបហានូវតាអាឡាបង្ហាញពីភាពខ្សោយនៃការតវកលរបស់គាត់ទៅជាមួយអល់ឡោះស៊ុបហានូវតាអាឡាប្រសិនបើយើងមានបញ្ហាទាំងអស់នេះយើងត្រូវតវកលទៅជាមួយអល់ឡោះស៊ុបហានូវតាអាឡាហើយធ្វើនៅទង្វើយើងដែលចង់ធ្វើនោះសូមឌូអាពីអល់ឡោះស៊ុបហានូវតាអាឡាឲ្យជៀសផុតពីប្រការអាក្រក់ទាំងឡាយបងប្អូនជាទីរាប់អានមានទង្វើមួយដែលបច្ចុប្បន្នកំពុងតែរីកសុសសាយនៅក្នុងសង្គមអ៊ីស្លាមរបស់យើងដោយបងប្អូនអ៊ីស្លាមយើងមួយចំនួនដែលគាត់មិនយល់ច្បាស់អំពីប្រការនោះគាត់ចាត់ទុកថាវាជាប្រភពជំនឿដែលកើតចេញពីសាសនាអ៊ីស្លាមនៅក្នុងខែសាហ្វាត់នេះថ្ងៃពុធសប្តាហ៍ចុងក្រោយមានបងប្អូនយើងមួយចំនួនគិតថាជាថ្ងៃដែលអល់ឡោះស៊ុបហានូវតាអាឡាទម្លាក់នៅបាឡាហើយដូច្នេះនៅក្នុងភូមិស្រុកមួយចំនួនពួកគាត់នាំគ្នាធ្វើពុតលីងដើម្បីសម្រាលនៅបាឡាឬអ្នកខ្លះសតកោនៅថ្ងៃពុធចុងក្រោយនៃខែសាហ្វាត់នេះឬក៏នាំគ្នាប្រតិបត្តិសាឡាស៊ុណាត់4រកាត់សូមឌូអាពីអល់ឡោះស៊ុបហានូវតាអាឡាដើម្បីបញ្ជាគាត់ពីបាឡានៅថ្ងៃពុធនោះសួរថាតើនៅក្នុងកូរ៉ានមានកន្លែងណាដែលអល់ឡោះស៊ុបហានូវតាអាឡាបញ្ជាក់ប្រាប់ថាខែសាហ្វាត់ជាខែដែលអល់ឡោះស៊ុបហានូវតាអាឡាបញ្ចុះនៅបាឡាឬថ្ងៃពុធចុងក្រោយនៃខែសាហ្វាត់ជាថ្ងៃដែលអល់ឡោះស៊ុបហានូវតាអាឡាបញ្ចុះបាឡាប្រសិនបើយើងពិនិត្យមើលពីដើមដល់ចប់អត់មានទេហើយនៅក្នុងសុនណានៅក្នុងហាឌីសរបស់រ៉ាស៊ូលឡោះដែលត្រឹមត្រូវក៏គ្មានដែរមានតែហាឌីសដែលគេប្រឌិតបោកបញ្ឆោតបញ្ចូលទៅក្នុងសាសនាអ៊ីស្លាមរបស់យើងប៉ុន្តែគួរឲ្យអកុសលដែលបងប្អូនយើងមួយចំនួនគាត់មិនបានដឹងថាហាឌីសទាំងអស់នោះត្រូវបានបញ្ចូលដោយមនុស្សដែលមានបំណងអាក្រក់ក្នុងបំណងតាក់ទាញឬអូសទាញបងប្អូនអ៊ីស្លាមរបស់យើងឲ្យចេញពីគោលជំនឿដ៏រឹងមាំដ៏ត្រឹមត្រូវរបស់គាត់ទៅអនុវត្តនៅទង្វើមួយចំនួនដែលផ្ទុយអំពីតៅហេតុហើយអាចទាញគាត់ធ្លាក់ទៅក្នុងប្រការសិរិចទៅជាមួយអល់ឡោះស៊ុបហានូវតាអាឡាហើយដូច្នេះយើងជាអ្នកអ៊ីស្លាមត្រូវតែមានជំហររឹងមាំយើងជឿជាក់យ៉ាងពិតប្រាកដទៅលើអល់ឡោះស៊ុបហានូវតាអាឡាល្អនិងអាក្រក់ស្ថិតនៅលើដៃរបស់អល់ឡោះស៊ុបហានូវតាអាឡាប្រការអាកំបាំងទាំងឡាយស្ថិតនៅលើដៃរបស់អល់ឡោះស៊ុបហានូវតាអាឡាយើងមិនអាចដឹងមុននោះទេនៅប្រការអនាគតលើកលែងថាអ្វីដែលអល់ឡោះស៊ុបហានូវតាអាឡាបានប្រាប់ឲ្យយើងដឹងហើយដូច្នេះយើងត្រូវមានជំនឿយ៉ាងមុតមាំកុំជឿទៅលើការបំផុសបំផុលឬការប្រឌិតរបស់មនុស្សមួយចំនួនបញ្ចូលទៅក្នុងសាសនាអ៊ីស្លាមរបស់យើងបងប្អូនជាទីរាប់អានយើងជាអ្នកអ៊ីស្លាមមានភារកិច្ចរក្សានៅតៅហេតុរបស់យើងឲ្យបានខ្ជាប់ខ្ជួនវាជាចំណុចចាប់ដើមរបស់យើងជាអ្នកអ៊ីស្លាមហើយយើងត្រូវធ្វើយ៉ាងណាឲ្យតៅហេតុនេះនៅជាប់នឹងខ្លួនយើងជារៀងរហូតដល់ថ្ងៃដែលយើងស្លាប់ជួបនឹងអល់ឡោះស៊ុបហានូវតាអាឡាព្រោះវានឹងផ្ដល់ផលប្រយោជន៍ដល់យើងប៉ុន្តែប្រសិនបើយើងបាត់បង់តៅហេតុនេះចេញពីខ្លួនរបស់យើងនោះយើងនឹងក្លាយទៅជាមនុស្សដែលខាតបង់យ៉ាងពិតប្រាកដរ៉ាស៊ូលឡោះ សល្លឡោះអាឡៃហ៊ីវ៉ាសល្លាមបានមានប្រសាសន៍បញ្ជាក់ប្រាប់យើងនៅក្នុងហាឌីសមួយថាមិនលកីអល់ឡោះឡាយុស្រីកូប៊ីហ៊ីសៃអានដខលជន្នះវមិនលកីអល់ឡោះយុស្រីកូប៊ីហ៊ីសៃអានដខលណាររវ៉ាហ៊ូមូស្លីមមានន័យថាបុគ្គលណាហើយដែលគាត់ស្លាប់ទៅជួបនឹងអល់ឡោះស៊ុបហានូវតាអាឡាដោយមិនបានធ្វើសិរិចអ្វីមួយទៅជាមួយអល់ឡោះស៊ុបហានូវតាអាឡាទេនោះគាត់នឹងបានចូលឋានសួគ៌របស់អល់ឡោះស៊ុបហានូវតាអាឡាហើយផ្ទុយទៅវិញបុគ្គលណាដែលបានស្លាប់ទៅជួបនឹងអល់ឡោះស៊ុបហានូវតាអាឡាដោយបានធ្វើសិរិចអ្វីមួយទៅជាមួយអល់ឡោះស៊ុបហានូវតាអាឡានោះគាត់នឹងត្រូវចូលឋាននរករបស់អល់ឡោះស៊ុបហានូវតាអាឡាហើយនេះទង្វើដ៏ល្អបំផុតរបស់អ្នកដែលចូលឋានសួគ៌របស់អល់ឡោះស៊ុបហានូវតាអាឡានោះគឺការរក្សានៅតៅហេតុនេះឲ្យបានខ្ជាប់ខ្ជួននៅក្នុងចិត្តរបស់គាត់ហើយទង្វើដ៏អាក្រក់បំផុតរបស់អ្នកនៅក្នុងឋាននរករបស់អល់ឡោះស៊ុបហានូវតាអាឡានោះគឺទង្វើសិរិចទង្វើដែលនាំឲ្យប៉ះពាល់ដល់តៅហេតុរបស់គាត់អ៊ូឌូប៊ីលឡាហ៊ីមីនស្សៃតានីររ៉ាជីមប៊ីស្មិលឡាហ៊ីររ៉ាហ្មានីររ៉ាហ៊ីមគុលហូវ៉ាឡោះអាហាដអល់ឡោះស្សមដលំយ៉ាលីដវលំយូឡាដវលំយគុលឡោះគុហ្វវ៉ានអាហាដبارك الله لي ولكم في الكتاب والسنة ونفعني وإياكم بما فيه من الآيات والحكمة أقول ما تسمعون وأستغفر الله لي ولكم ولسائر المسلمين من كل ذنب فاستغفروا إنه هو الغفور الرحيم الحمد لله على إحسانه والشكر له على توفيقه وامتنانه وأشهد أن لا إله إلا الله وحده لا شريك له تعظيما لشأنه وأشهد أن محمدا عبده ورسوله الداعي إلى رضوانه
صلوات ربي وسلامه عليه وعلى آله وأصحابه وسلم تسليما كثيرا. أما بعد فيا عباد الله اتقوا الله حق تقاته ولا تموتن إلا وأنتم مسلمون وأكثروا من الصلاة والسلام على نبيكم فقد قال الله سبحانه وتعالى في كتابه الكريم إن الله وملائكته يصلون على النبي يا أيها الذين آمنوا صلوا عليه وسلموا تسليما. وقال النبي صلى الله عليه وسلم من صلى علي واحدة صلى الله عليه بها عشرا. اللهم صل على محمد وعلى آل محمد كما صليت على إبراهيم وعلى آل إبراهيم إنك حميد مجيد وبارك على محمد وعلى آل محمد كما باركت على إبراهيم وعلى آل إبراهيم إنك حميد مجيد. وارض اللهم عن الخلفاء الراشدين أبي بكر وعمر وعثمان وعلي وعن سائر الصحابة أجمعين. اللهم أعز الإسلام والمسلمين وأذل الشرك والمشركين ودمر أعداءك أعداء الدين واخذل من خذل الدين. اللهم اغفر للمسلمين والمسلمات والمؤمنين والمؤمنات الأحياء منهم والأموات. وآخر دعوانا عن الحمد لله رب العالمين. أقيموا الصلاة.